អ្នកគ្រូហងៃអ្នកគ្រូចូលចិត្តភេសជ្ជៈអីខ្លះតាភេសជ្ជៈខ្ញុំចូលចិត្តមានទឹកក្រូចទឹកផ្លែឈើហើយភេសជ្ជៈដែលចូលចិត្តជាងគេគឺទឹកកូកាកូឡាចា៎អនៅពេលដែលអ្នកគ្រូពិសាកូកាកូឡាអញ្ចឹងនៅពេលដែលអ្នកគ្រូចាក់កូកាកូឡាចូលទៅក្នុងកែវអ្នកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចតាខ្ញុំសង្កេតឃើញថាមានពពុះច្រើនចា៎នៅក្នុងកែវចា៎អញ្ចឹងអ្នកគ្រូស្គាល់ថាពពុះហ្នឹងវាជាសារធាតុអីចា៎ពពុះហ្នឹងគឺគិតថាជាឧស្ម័នជាឧស្ម័នយ៉ាងនេះចាអញ្ចឹងនៅក្នុងកូកាកូឡាហ្នឹងគឺវាមានសារធាតុផ្សំមានអាស៊ីតផូស្វូរិកចាមានស្ករហើយនឹងអ្នកគ្រូគិតថាឧស្ម័នហ្នឹងគឺជាឧស្ម័នកាបូនឌីអុកស៊ីតឬក៏ឧស្ម័នកាបូនិកចាហើយមួយទៀតនៅពេលដែលអ្នកគ្រូចាក់ហ្នឹងអ្នកគ្រូគិតថាឧស្ម័នដែលអ្នកគ្រូចាក់ហ្នឹងគឺវាភាយឡើងអស់ឬក៏មានទៀតនៅក្នុងកែវមកខ្ញុំគិតថាពេលចាក់ទៅពពុះហ្នឹងវាបាត់អស់ខ្ញុំគិតថាអស់អូស្មានហើយចាចាអស់មានអ្វីទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកពិសោធន៍មួយមកបង្ហាញអ្នកគ្រូដើម្បីដឹងថាបន្ទាប់ពីចាក់ហើយតើអូស្មាននៅក្នុងភេសជ្ជៈកូកាកូឡាហ្នឹងមានទៀតឬក៏អស់ហើយចាតែនៅក្នុងនោះគឺមានយើងត្រូវការប្រើអំបិលចាអំបិលហើយស្លាបព្រាកែវហើយនឹងភេសជ្ជៈកូកាកូឡាហើយនៅក្នុងដំណើរការពិសោធន៍ហ្នឹងគឺយើងត្រូវចាក់កូកាកូឡាចំនួនកន្លះកែវនេះហើយបន្ទាប់មកគឺយើងចាប់ដាំរោយអំបិលចូលមួយស្លាបព្រាហើយអ្នកគ្រូសង្កេតតើមានអីកើតឡើងចំពោះភេសជ្ជៈកូកាកូឡារបស់យើងចា៎អញ្ចឹងយើងចាប់ដាំពិសោធន៍ចាប់ដាំមើលបានហើយចាអញ្ចឹងខ្ញុំចាប់ដល់ដាំបាល់ចូលឬមិនចាំទេចាំឲ្យពពុះនេះវាភីឡើងអស់សិនអញ្ចឹងយើងត្រូវរងចាំឲ្យពពុះនៅក្នុងកូកាកូឡាហ្នឹងអស់សិនឯគ្រូចាចានៅបន្ទាប់ពីយើងរងចាំរយៈក្រោយមករយៈពេលមកសូមអ្នកគ្រូដាក់អំបិលចូលមើលចាអញ្ចឹងអំបិលដាក់ម្ដងមកស្រព្រាធំតែម្ដងឬដាក់ម្ដងតិចអ្នកគ្រូដងតិចដងតិចដាក់ម្ដងតិចចាអូឃើញមានពពុះកើតឡើងខ្លាំងណាចាអញ្ចឹងអ្នកគ្រូសាកព្យាយាមថែមតិចទៀតព្យាយាមថែមទៀតណាចាចាឃើញមានពពុះច្រើនចុះបើសិនខ្ញុំចង់ដាក់ពេញមួយស្លាបព្រាតែម្ដងអ្នកគ្រូតើយ៉ាងម៉េចដែរចាអ្នកគ្រូដាក់មើលចឹងកើតឡើងកាន់តែច្រើនពពុះនេះចាចឹងហើយដល់ហើយបានទៅពេលខ្ញុំដាក់អំបិលចូលទៅក្នុងទឹកកូកាកូឡានេះស្រាប់តែឃើញមានពពុះកើតឡើងអ្នកគ្រូចាគឺនៅពេលដែលយើងដាក់អំបិលចូលទៅក្រាមអំបិលបានបង្កើនផ្ទៃសម្រាប់ឲ្យឧស្ម័នកាបូនឌីអុកស៊ីតតោងហើយមួយទៀតក្រាមអំបិលបានកាត់ផ្ដាច់តំណែងផ្ទៃទឹកនៅក្នុងភេសជ្ជៈកូកាកូឡាដែលជាហេតុធ្វើឲ្យឧស្ម័នកាបូនឌីអុកស៊ីតរបស់យើងអាចភាយឡើងបានអូអញ្ចឹងទៅបានជាពេលខ្ញុំដាក់ទៅម្ដងម្ដងឃើញថាពពុះវាកើតឡើងបានច្រើនយ៉ាងដូចនេះចា៎ហើយមួយទៀតយើងក៏អាចប្រើផងដែរក្រៅពីអំបិលគឺយើងអាចប្រើដីខ្សាច់ហើយនឹងស្ករសហើយមួយទៀតគឺយើងអាចប្រើស្ករគ្រាប់ម៉ង់តុសប៉ុន្តែការប្រើដីខ្សាច់ហើយនឹងស្ករសវាពុំឃើញលទ្ធផលល្អដូចជាប្រើអំបិលហើយនឹងស្ករគ្រាប់ម៉ង់តុសទេចាហើយតើកាបូនឌីអុកស៊ីតនឹងមានផលប្រយោជន៍យ៉ាងណាខ្លះតើអ្នកគ្រូដែលគេអាចប្រើវាយកវាមកមាននៅក្នុងកូកាអញ្ចឹងចានៅក្នុងភេសជ្ជៈគឺយើងប្រើកាបូនឌីអុកស៊ីតគឺដើម្បីរក្សាគុណភាពរបស់ភេសជ្ជៈនឹងឲ្យបានយូរ